មានរឿងអីបងក្រែងបងត្រូវទៅធ្វើការអីធីតាបងមិនដូចពីមុនទេបងធ្លាប់ធ្វើការងារអ្វីក៏បានទោះលំបាកយ៉ាងណាក៏ដោយប៉ុន្តែតាំងពីឈឺមកសូម្បីតែការងារបន្តិចបន្តួចក៏ធ្វើឲ្យបងហត់ដែរអហើយបងចាញ់ខ្សោយយ៉ាងនេះគ្មានបានការមែនត្រូវហើយវាគ្មានស្មារតីគ្នាសម្រាប់អ្នកផ្សេងទៀតទេអឺតោះយើងប្រញាប់ទៅបរិហារការងារខ្ញុំពិតជាមិនបានការមែនក៏មិនទៅខ្លួនឯងអីបងកំពុងនៅព្យាបាលណាស់ឡើយទុកពេលខ្លះឲ្យរាងកាយរបស់បងត្រឡប់ទៅរោគភាពដើមវិញសិនតែបងមិនអាចរងចាំបានទេធីតាអូនមានផ្ទៃពោះហើយការចំណាយក៏កើនឡើងដែរតើយើងបានលុយពីណាខ្ញុំបារម្ភរឿងលុយខ្ញុំនិងសាច់ញាតិរបស់ខ្ញុំនឹងជួយឯងប៉ុន្តែខ្ញុំមិនអាចរងចាំបានទេបើខ្ញុំមិនជាសះស្បើយឆាប់ៗទេខ្ញុំប្រហែលជាបាត់បង់ការងារខ្ញុំខ្លាចណាស់ដេញចេញមែនទេកម្មករល្អល្អពិបាករស់ណាស់ពិតមែនអ្ហ៎មិនបានជាលពូមកទីនេះខ្ញុំបារម្ភពីឯងបាត់ឯងពីកន្លែងធ្វើការក៏ខ្ញុំមករត់ទៅតើឥឡូវឯងធូរខ្លះហើយនៅបាទយើងដូចជាគ្រួសារតែមួយអ្នកណាដែលមិនស្រួលខ្លួនមានជំងឺរបេងឬជំងឺផ្សេងផ្សេងគួរតែសម្រាប់ព្យាបាលឲ្យបានជាសះស្បើយពេលឯងមានសុខភាពល្អឯងអាចចូលធ្វើការវិញប្រសើរណាស់សម្រាប់អ្នកជំងឺការលើកទឹកចិត្តគឺជាឋានដ៏សំខាន់មួយតារាកំបោះបងឯងមិនអាយការទេយើងទាំងអស់គ្នានៅទីនេះចាំជួយផ្តល់កម្លាំងចិត្តដល់